និយាយពីរឿងដើរលេងកាលពីខ្ញុំបែកឆ្វេងខ្ញុំអាយុតិចប៉ុន្តែមិនមែនជាកូនក្មេងការនឹងវាខ្លឹមប្រៀបបាននឹងឈើបេងខ្ញុំស្គាល់សង្គមក្រៅស្គាល់សង្គមនៅបែកផ្សែងពីព្រឹកទល់យប់ហើយពីយប់ទល់ព្រឹកមិនស៊ីមិនដេកជួតែបារេះផឹកទឹកមិនដឹងលាក់ធ្វើស្អីការពិតចេញពីសំដីជក់មកតកមកតិន7ថ្ងៃកាលពីនៅតូចខ្លាចអ្នកជក់មកឃើញពួកវាដូចជាឃើញសត្វខ្លាពេលដែលចេះជក់ក៏មិនខ្លាចរអាឲ្យតែលឺមកខ្ញុំប្រឹងត្បល់ក្បាលទៅសេបត់នេះខ្ញុំគ្រាន់តែចង់ចែករំលែកកុំឲ្យពួកទៅប្រចេះជក់ធ្វើចរិតលយពេកបើទៅឯងបើទៅតទៅមុខស្លេកប្រយ័ត្នចូលត្រង់អត់មានកន្លែងដេកចេញយប់ប៉ូលីសដេញចាប់អារឿងលួចចង់ប្រាប់ថាចំណាប់មិនខ្លាចទេថាមិនខ្លាចគុកច្បាក់មកតកកធ្វើឲ្យយើងភ្នែកខ្វាក់កដាសមួយនេះបានប្រឡាក់ហ៊ានចូលគុកឲ្យតបានប្រាក់សលៀងកបិតទុកស្គួរកាប់ចាក់អ្នកម្ដាយហូរទឹកភ្នែកសស្រាក់ខ្ញុំជាអាមមេចង់រៃបលែងភ្លើងបឆាថាមិនដឹងខ្យល់ស្អីយកមកបាតាមរត់ដើម្បីបល័យឯងចូលមកថាអាមិនខ្លាចខ្សែគួរក្បាលខ្ញុំមិនបានវល់ខ្ទេចអាចយកមកក្លែមនឹងវល់មរិចអាណាព្យាបាលសូមស្រែកតិចតិចកុំឲ្យកូនវល់ដូចជាខ្លេចខ្ញុំជាអាកូនចង់រៃកុំជួប្រយ័ត្នចង់រៃធ្វើបាបម៉ែប្រយ័ត្នចង់រៃបាទខ្ញុំថាប្រយ័ត្នចង់រៃជុំផ្ទះគេតិចសួរគេរដ្ឋីខ្លួនមួយមិនបាច់មាន2 3ក៏អាចឲ្យដេកនៅនឹងដីក៏រុកគ្នាវាប្រសើរជាងអីទៅស្គាល់កុំធ្វើដូចចិត្តស្និទ្ធកុំឲ្យទ្រាំមិនបានតាន់ខ្ញុំនៅអាណិតចង់ខ្លាំងជាមួយខ្ញុំតតែខ្លាំងក្នុងជីវិតត្រឹមអាក្មេងដេកផ្ទះមិនចាំបាច់ប្រើកបិតទោះឥឡូវខ្ញុំសែនតោកយ៉ារស់នៅគេដេញដូចជាខ្លែងស្រាព្រោះជីវិតតតែយើងហ៊ានសាបើមិនហ៊ានអាចខ្លាចជាសពសាតតខ្យល់តាមផ្លូវដែលសំដៅទៅរកពលឺជីវិតយប់សែនជ្រៅមិនក៏សែនងងឹតហើយខ្ញុំគិតហើយខ្ញុំគិតនៅតែគិតគិតគិតពេលខ្ញុំនេះគឺជាពេលពិតកូនស្រីគេមិនចង់ឲ្យមកចិត្តទោះញៀនថ្នាំការពីអតីតវាតែកែខ្លួននៅតែមានក្នុងចិត្តងាប់ហើយខ្ញុំរស់ឡើងវិញអនាគតល្អខ្ញុំនៅតែទន្ទិញចង់ឲ្យអ្នកម្ដាយផ្សេងថ្មីមិនចង់ឲ្យគាត់មានអារម្មណ៍ថាដូចមានខ្មោចដេញអ្នកជុំមកទាំងអស់គិតឡើងវិញបើសិនជាអាចព្រមមករកជាតិចង់ឲ្យគេទទួលស្គាល់ពេញលេញសុខភាពសន្តិភាពចេញមកពីធម្មជាតិញៀនថ្នាំគឺវាមិនបានការមានតែតាក់ទាញទឹកនេត្រាពិបាកពេកទៅបួសរៀនធម៌អាបួសជំនួសងាប់ហើយត្រូវតែឧស្សាហ៍បើដាក់ចិត្តយើងនឹងអាចធ្វើបានរបស់នឹងមិនជាការកំសាន្តកុំឲ្យហួសពេលហើយកុំឲ្យខូចបានឈប់ទៅកុំឲ្យមានរឿងអាក្រក់ដិតបានត្រូវគិតពីអនាគតត្រូវរកការងារធ្វើឈប់ឆក់ប្លន់ឲ្យចូលគុកនាំគ្រួសារយើងឡើងទៅលើកែខ្លួនកែខ្លួនត្រូវតែហ៊ាននិយាយថាកែខ្លួនកែខ្លួនកែខ្លួនត្រូវតែហ៊ាននិយាយថាកែខ្លួន។